ប្រជាពលរដ្ឋអាចធ្វើដំណើរបានដោយរលូននៅលើផ្លូវជាតិលេខ10សម្រាប់ក្នុងរដូវវស្សានេះប៉ុន្តែត្រូវមានការប្រុងប្រយ័ត្នដោយសារស្ថានភាពផ្លូវខ្លះជាគ្រោះក្រហមនិងខ្លះទៀតរអិលគម្រោងស្ថាបនាផ្លូវជាតិលេខ10តភ្ជាប់ពីខេត្តចំនួន3រួមមានខេត្តបាត់ដំបងខេត្តពោធិ៍សាត់និងខេត្តកោះកុងសំឡូតវាលវែងកោះកុងមានប្រវែងសរុប198.518 គីឡូម៉ែត្រសម្រាប់បានការសាងសង់បាន 83.36% នៃគម្រោងទាំងមូលគិតត្រឹមបំណាច់ខែឧសភាឆ្នាំ2024នេះយោងតាមការបង្ហាញពីសំណាក់អេដាមផនរីមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី5ខែមិថុនាឆ្នាំ2024នេះបានឲ្យដឹងថាជាលទ្ធផលការងារសាងសង់ទាំងនោះរួមមានការងារផ្លូវថ្នល់សម្រាប់បាន 87.31% ការងារស្ពានសម្រាប់បាន 91.18% ការងារស្ពានខ្ពស់ជាងគេប្រវែង530ម៉ែត្រសម្រាប់បាន 41.50% គ្រោងដាក់ឲ្យប្រើប្រាស់សាឡបងនៅចុងខែមីនាឆ្នាំ2025ខាងមុខការងារលូកាត់ទៅតឹងថ្នល់សម្រាប់បាន 99.82% និងការងារលូបណ្ដោយផ្លូវនិងជញ្ជាំងការពារជើងទេអនុវត្តបាន 89.84%ទន្ទឹមគ្នានេះអេដមអ្នកនាំពាក្យបានបញ្ជាក់ថាប្រជាពលរដ្ឋអាចធ្វើដំណើរបានដោយរលូននៅលើផ្លូវជាតិលេខ10សម្រាប់ក្នុងរដូវវស្សានេះប៉ុន្តែត្រូវមានការប្រុងប្រយ័ត្នដោយសារកំណត់ផ្លូវខ្លះនៅជាគ្រោះក្រហមនិងកំណត់ផ្លូវខ្លះទៀតអាចរអិលដោយអន្លើពេលដែលមានភ្លៀងធ្លាក់ខ្លាំងបច្ចុប្បន្នកំណត់ផ្លូវជាតិលេខ10មានស្ថានភាពដូចតទៅ2គីឡូម៉ែត្រ0សំឡូតទៅដល់គីឡូម៉ែត្រ60ក្រពើ2កៅស៊ូ2គីឡូម៉ែត្រ60ទៅដល់គីឡូម៉ែត្រ85គ្រួសក្រហម2គីឡូម៉ែត្រ85ទៅដល់112អូសោមកៅស៊ូ2គីឡូម៉ែត្រ112ទៅដល់130គ្រួសក្រហមអាចរអិលបន្តិចបន្តួចពេលដែលមានភ្លៀងធ្លាក់នៅលើកំណាត់ផ្លូវខ្លះខ្លះ2គីឡូម៉ែត្រ130ទៅដល់160កៅស៊ូ2គីឡូម៉ែត្រ160ទៅដល់175គ្រួសក្រហមនិង2គីឡូម៉ែត្រ175ទៅដល់198កោះកុងគឺកៅស៊ូបាទនេះគឺថាយើងសម្រេចបានទៅតាមដំណាក់កាលនៃផ្លូវទៅតាមគីឡូម៉ែត្រនីមួយៗបាទចឹងឲ្យបងប្អូនយើងបានជ្រាបហើយក៏សូមជម្រាបផងដែរថាការបើតាមការចង្អុលបង្ហាញរបស់អេដាមផនរីមផ្លូវជាតិលេខ10នេះជាប្រភេទផ្លូវ Grade 3ក្រាលកៅស៊ូ2ស្រទាប់ DBST មានប្រវែងផ្លូវសរុប 188.518 គីឡូម៉ែត្រនិងទទឹង9ម៉ែត្រគម្រោងសាងសង់ផ្លូវនេះមានរយៈពេល66ខែនិងចាប់ផ្ដើមសាងសង់ពីថ្ងៃទី18ខែធ្នូឆ្នាំ2019ដែលគ្រោងនឹងបញ្ចប់នាខែមិថុនាឆ្នាំ2025ខាងមុខនេះបាទនេះឃើញថាក៏បានជម្រាបជូនបងប្អូនយើងបាទហើយយើងបើសិនមានការធ្វើដំណើរតាមផ្លូវជាតិលេខ10យើងបានមានការធ្វើដំណើរខ្លះមានកៅស៊ូហើយខ្លះក៏នៅដីក្រហមដើម្បីឲ្យបងប្អូនយើងបានដឹងបានជ្រាបផងដែរបាទនៅរាល់ការធ្វើដំណើរនៅលើផ្លូវជាតិលេខ10ឆ្ពោះទៅកាន់ខេត្តកោះកុងក៏ដែរនោះបាទ